វីដេអូនេះសម្រាប់អ្នកមានបញ្ហាធ្លាក់សអ្នកយូរឆ្នាំហើយព្យាបាលមិនក៏អត់ជាពិសេសអ្នកដែលចំណាយលុយទៅលើពេទ្យហើយព្យាបាលហើយងាកទៅរកផលិតផលតាមប្រព័ន្ធអនឡាញជឿជាក់ទៅលើផលិតផលអនឡាញណាខ្ញុំសូមបញ្ជាក់ហើយអ្វីនេះនិយាយនេះជាការពិតហើយខ្ញុំធានាថាអ្នកនរគ្នាអត់មានអស់លុយហើយខ្ញុំក៏មានបានលុយពីអ្នកនរគ្នាសូម្បីតែមួយរៀលលុយខ្មែរជា4ខ្ញុំចែកម្លែកនេះចែកម្លែកដោយក្តីស្រឡាញ់ពិតៗដោយបេះដូងចែកម្លែកពិតៗចង់អ្នកនរគ្នាបានដឹងឈប់ជឿទៅលើអ្វីដែលគេឃោសនាដោយមិនបានដឹងរឿងពិតចឹងណាចឹងខ្ញុំសូមនិយាយដល់រឿងពិតតែម្ដងកាលពីប្រហែលឆ្នាំមុនមានផលិតផលមួយល្បីផ្ទុះមែនតើមានអ្នកអនឡាញម្នាក់គាត់ធ្វើឲ្យទីផ្សារដើរខ្លាំងមែនតើគាត់លក់ក្នុងតម្លៃថ្លៃហើយផលិតផលហ្នឹងប្រើទៅឃើញផលពិតមែនប្រើក្នុងរយៈពេលតែមួយថ្ងៃឯង2ថ្ងៃ3ថ្ងៃឃើញផលមកស្ដាយចង់ feedback ផ្សឹងថាផ្ទុះនៅក្នុងការ live តែម្ដងចឹងម្នាក់បាក់សុបតិចផលិតផលតែជាក់ស្ដែងផលិតផលហ្នឹងគឺអត់បានជួយព្យាបាលប្រកបទេគឺវាបានត្រឹមតែជួយឲ្យវាប្រែប្រួលឬក៏ឃើញផ្លាច់បាត់ធំក្នុងរយៈពេលភ្លាមទេវាអត់បានជួយព្យាបាលទេហើយអ្វីដែលជាបញ្ហាប្រកបណាគឺវានឹងធ្វើឲ្យបញ្ហាស្បូនទៅថ្ងៃក្រោយទៅវិញហេតុអីខ្ញុំហ៊ាននិយាយចឹងគឺខ្ញុំជាអ្នកដែលដឹងរឿងហ្នឹងច្បាស់បំផុតហើយខ្ញុំមកនិយាយនេះគឺក្នុងគោលម្ដងដើម្បីចែកម្លែកទេខ្ញុំគ្រាន់តែចង់ធ្វើបុណ្យឲ្យអ្នកនរគ្នាឈប់ជឿជាក់ទៅលើផលិតផលមួយដែលគ្មានអ្វីដែលមកអាងមកទៅជាច្បាស់លាស់ទេចង់អ្នកគ្នាចាប់ផ្ដើមពិចារណាឡើងវិញហើយកុំយកខ្លួនឯងទៅបន្ថយផលិតផលចឹងទៀតវាគ្រោះថ្នាក់ដល់សុខភាពយើងទៅថ្ងៃក្រោយផលិតផលហ្នឹងគេប្រម៉ូទគេធ្វើទីផ្សារថាវាជួយការពារជំងឺមហារីកបាត់ស្បូន No អត់មានចឹងទេវាគ្រាន់តែជាការផ្សព្វផ្សាយទេបើសិនជាវាអាចជួយការពារជំងឺមហារីកបាត់ស្បូនមែនណាមិនមែនពេទ្យចេញថ្នាំពពួកអាមេរិកបោះប្រទេសផ្សេងមកតម្លៃចាក់រាប់ពាន់ដុល្លារទេអញ្ចឹងវាគ្រាន់តែជាការឃោសនាទេហើយបើយកស្ដាយផលិតផលប្រើទៅវាជួយឲ្យតាំងណានជួយអីហ្នឹងមែនទេវាគ្រាន់ធ្វើឲ្យស្ងួតតែថាប្រើគឺដឹងឲ្យផលិតផលមួយហ្នឹងអីគេហើយផលិតផលផ្សេងទៀតយ៉ាងដូចគ្នាវាធ្វើឲ្យស្ងួតចឹងទៅវាធ្វើឲ្យរឹបឲ្យស្អិតតែប៉ុន្តែវាអត់បានធ្វើឲ្យដូចកំមុំអីទេគឺគេគ្រាន់ជាការឃោសនាទេហើយខ្ញុំសូមបញ្ជាក់អ្នកនរគ្នាឆ្ងល់ថាហេតុអីបានទៅព្យាបាលពេទ្យហើយអត់ជាវាមានរឿងមួយពិតប្រាកដតាមការពិតណាពេលដែលទៅពេទ្យអត់ជាទៅឲ្យកើតវិញដោយសារអ្នកនរគ្នាអត់បានព្យាបាលពីដើមហេតុព្យាបាលនៅចំហេតុដើមហេតុយ៉ាងម៉េចនៅពេលដែលកើតធ្លាក់សគឺពិចារណាអ្នកនរគ្នាកើតរោគផ្សិតហើយមានខ្លះមានអីហើយអញ្ចឹងគឺវាអាចនឹងកើតមកវិញគ្រប់ពេលនៅពេលដែលអ្នកព្យាបាលអត់ដាច់អ្នកនរលេខថ្នាំហើយប្រើវិធីសល់វិធីសម្អាតឲ្យហើយនៅតែអត់ជាដឹងហេតុអីអ្នកនរគ្នាទៅតែម្នាក់ឯងអត់បានយកប្តីទៅជាមួយមេរោគហ្នឹងគឺវាឆ្លងតោងចាប់នៅក្នុងប្តីរបស់អ្នកនរគ្នាហើយអ្នកនរគ្នាអត់បានយកប្តីទៅជាមួយអញ្ចឹងធ្វើឲ្យពេលដែលអ្នកនរជាប៉ុន្តែអ្នកនរគ្នាទៅនឹងប្តីធ្វើឲ្យអ្នកឆ្លងពីប្តីមកវិញនេះហើយជាមូលហេតុដែលធ្វើឲ្យឆ្លងរោគបើសិនជាអ្នកនៅមួយប្តីដែលប្រើប្រាស់គេថាអាយភ្លៀងអាហ្នឹងអត់អីទេតែបើសិនជាលាតហ្នឹងទៅឆ្លងមកវិញចឹងដំណោះស្រាយគឺយកប្តីទៅព្យាបាលផងណាយកប្តីទៅព្យាបាលផងព្យាបាលទាំងពីរអ្នកខ្ញុំតានាដឹងតែជាប៉ុន្តែតែឆែកមើលថាប្តីរបស់អ្នកនរគ្នានឹងជាមនុស្សខិតខូចអត់ជាមនុស្សស្មោះត្រង់នឹងដៃគូអត់បើសិនជាគាត់ជាអ្នកស្មោះត្រង់ដៃគូស្មោះមួយនឹងមួយតានាជាតែបើសិនជាគាត់ជាមនុស្សដែលខិតខូចហើយតែខ្យល់ដោយអត់មានផលរបស់ការពារទៀតគាត់នឹងឆ្លងពីនារីនៅខាងក្រៅនឹងមកវិញចឹងវាឆ្លងទៅឆ្លងមកគាត់ឆ្លងពីម្នាក់ហ្នឹងចូលមកគាត់ហើយគាត់យកហ្នឹងមកចូលអ្នកទាំងអស់គ្នាហើយពេលអ្នកហ្នឹងកាត់ហ្នឹងគាត់យកពីអ្នកហ្នឹងឆ្លងទៅគាត់យកទៅឆ្លងនឹងស្រីអ្នកនោះទៀតចឹងអត់បានដឹងពីមូលហេតុឆ្លងទៅឆ្លងមកធ្វើឲ្យព្យាបាលមិនក៏អត់ជាដែរតែបើអ្នកទាំងអស់គ្នាទៅជួបពេទ្យណាទៅជួបពេទ្យប្រើថ្នាំតាមវិជ្ជាវិទ្យាតាមត្រូវហើយប្រេតអស់ហើយលេបថ្នាំតាមកំណត់ហើយអត់មានខលខូចធានាជា 100% ណាហើយទៅពេទ្យអត់អស់ថ្លៃទេទៅពេទ្យល្បីៗទៅម្ដងអត់តែ$30ហើយថ្នាំអីទៀតអស់យ៉ាងច្រើន$50-$60ទេជាហ្មងប៉ុន្តែបើអ្នកអត់ទៅព្យាបាលផលិតផលមួយចំនួនជាប្រើទៅមកជាទឹកអនាម័យមួយចំនួនអីចឹងអ្នកនរគ្នាឃើញផលិតផលស្រាប់ហើយជាអត់ជាទេវាទៅមកចឹងហើយធរហ្នឹងអត់ថោកទេតែ$10 $20 $40មានរបស់ខ្លះលក់ថ្លៃឡើងទៅលក់កោយហ្មងដែលឃើញអ្នកសាស្ត្រមាន feedback មកខ្លាំងលក់កាប់លុយហ្មងតែពិតគឺវាអត់បានជួយព្យាបាលហើយអ្នកនរគ្នាអត់ជឿឬមួយក៏មានចម្ងល់កន្លែងណាឆាតមកសួរបន្ថែមបានខ្ញុំជួយប្រាប់
ខ្ញុំជួយប្រាប់បន្ថែមអូខេខ្ញុំចែកម្លែកបានតែប៉ុណ្្នឹងខ្ញុំអត់និយាយខ្លាំងលើសនឹងនិយាយខ្លាំងនឹងប៉ះពាល់គេរឿងខ្ញុំអូខេអរគុណបាយបាយ